Sustain អ្នកនរគ្នាហើយវីដេអូនេះគឺរបៀបយើងដកលុយជាមួយនឹង reseller ជាមួយនឹងអ្នកលក់កាក់ធំអញ្ចឹងអ្នកនរគ្នាគ្រាន់តែចូលមកកាន់កាបូបលុយមកកាបូបលុយអ្នកទាំងអស់គ្នាហើយបន្តមកទៀតអ្នកឲ្យវាយ password ធម្មតាជាទូទៅវាមាន password កាបូបលុយរបស់យើងខ្លួនហើយអញ្ចឹងយើងវាយ password សិនអូខេបន្ទាប់មកយើងឃើញចំនួនទឹកលុយយើងប៉ុណ្ណេះទេអញ្ចឹងយើងត្រូវចុចអាខាងក្រោមនេះ$6ក្រហមនេះបន្តមកទៀតយើងវាយចំនួនទឹកលុយរបស់យើងដាក់ all ហ្មងណាយើងចង់ដកទាំងអស់206អញ្ចឹងយើងចុច random ធ្វើចាក់បោះខៀនមកណាបន្តមកទៀតអ្នកគ្នាវាយ ID អ្នកទទួលហ្នឹងអ្នកដកលុយអ្នកទទួលអ្នកលក់កាក់ហ្នឹងឥឡូវខ្ញុំជាអ្នកទទួលដកលុយនឹងមួយដែរអញ្ចឹងខ្ញុំបញ្ចូល ID របស់ខ្ញុំអញ្ចឹង ID របស់ខ្ញុំគឺមាន96 30 68 03មើលម្ដងទៀតឲ្យច្បាស់អ្នកទាំងអស់គ្នា ID 96 30 68 03បន្ទាប់មកយើង confirm អូខេអញ្ចឹងមុននឹងបញ្ជូនវានឹងបង្ហាញរូបណាអញ្ចឹងពេលដែលអ្នកនរគ្នាដកលុយអ្នកទាំងអស់គ្នាត្រូវបញ្ជាក់ថាឈ្មោះនឹងនេះឈ្មោះនេះអានលីឈ្មោះឲ្យរូបនឹងដូចគ្នាអត់យើង screenshot នឹងមកប៉ុស្តិ៍សួរអ្នកទទួលលុយសួរមេរបស់យើងសិនណាអូខេខ្ញុំដាក់ទូសិនយើងត្រូវ screenshot មកប៉ុស្តិ៍សិនណាដើម្បីយើងបញ្ជាក់ថា account ហ្នឹងរបស់គាត់មិនមែនអ្នកទទួលលុយឬក៏ផ្ញើមកសួរពួកខ្ញុំសិនថា account ហ្នឹងបងឯងអ្នកទទួលលុយឬ account ហ្នឹងមិនមែនត្រឹមត្រូវអត់អញ្ចឹងយើង screenshot យកទៅសួរណាហើយបន្តមកទៀតយើងចុចថាអូខេតោះមកយើងឲ្យវាយ password ណាអ្នកនរគ្នាដឹង password ខ្លួនឯងត្រូវចាំអូខេ confirm អញ្ចឹងវាបានជោគជ័យហើយអញ្ចឹងយើងចុចអូខេមកវាមានលុតសារបញ្ជាក់យើងទៀតថាយើងបានដកលុយទៅអូខេអ្នកនរគ្នាបន្ទាប់ពីអ្នកនរគ្នាចុចដកលុយហើយវានឹងកាត់លុយរបស់យើងសូន្យនៃមិញលុយយើងគឺ$206អញ្ចឹងបន្ទាប់មកទៀតអ្នកនរគ្នាចូលទៅកន្លែង record នេះដើម្បី check មើលហើយ screenshot នឹងផ្ញើមកខ្ញុំដើម្បីដកលុយអញ្ចឹងនៅចំណុចនេះគឺចំនួនទឹកលុយរបស់យើងបានដកនេះ$206ហើយថ្ងៃនេះបានជោគជ័យហើយតមកទៀតថ្ងៃនេះគឺជា ID របស់ខ្ញុំណាអញ្ចឹងខ្ញុំមាន ID នៅក្នុងនឹងស្រាប់ផ្ទៀងផ្ទាត់មើលថាអ្នកនាងបានដកជាមួយខ្ញុំពិតអត់អញ្ចឹងណាពេលខ្លះអ្នកនាងដកជាមួយគេផ្ញើ screenshot មកខ្ញុំតែខ្ញុំមើល ID ខុសគឺខុសហើយអញ្ចឹងអត់មានទទួលខុសត្រូវ ID ហ្នឹងទេអញ្ចឹងពេលអ្នកនាងបញ្ជូន ID សូមពិនិត្យមើលថាមិនត្រូវណាគឺ ID របស់ខ្ញុំអញ្ចឹងតែនេះមានម៉ោងមានលេខកូដអីអញ្ចឹងអ្នកឲ្យ screenshot ហ្នឹងមួយផ្ញើមកឲ្យខ្ញុំណា screenshot ផ្ញើមកឲ្យខ្ញុំជាមួយនឹង QR code មកខ្ញុំបើកលុយឲ្យអរគុណ